បាទថ្ងៃនេះទាញមើលកំពុងទៅឥឡូវនេះនាំអ៊ំអ៊ំមកបេះព្រីងនេះមិនមែនជាការទេណាបងប្អូននេះផ្ទះទេផ្ទះគេមានដីនៅបែបចាត់ខាងក្រោយធំហើយអញ្ចឹងគេដាំព្រីងដឹងគេដាំប្រហែលឆ្នាំទេម្ចាស់ផ្ទះបាទបងគាត់ថាគាត់មកនៅផ្ទះហ្នឹងក៏មានដើមស្រាប់ហើយគាត់មិនអ្នកញ៉ាំអីបាទគាត់អត់មែនអ្នកញ៉ាំទេអញ្ចឹងនេះបានអ៊ំអ៊ំម៉ាក់អីបងប្អូននាំគ្នាមកបេះលេងមិនបេះលេងបេះយកញ៉ាំហ្មងខ្លាំងណាស់នោះឡើងមកត្រកមកត្រកហើយបងប្អូនប៉ិនឡើងមកខ្ញុំឡើងអត់រួចទេចកេះឈឺឡើងស្រួលស្រួលជាប់ចកេះនៅលើដើមហ្នឹងអ៊ំសបាយបេះណាស់អ៊ំស្រីគាត់ហត់គាត់ណា ច្រើនអ្នកថតវល់បុកហើយ ហ្នឹងនិយាយពីរបៀបបេះផ្លែព្រីងបងប្អូនមានដឹងទេថាគេមិនមែនបេះឲ្យវាទម្លាក់មកដីដូចដើមឈើដូចផ្លែឈើផ្សេងផ្សេងណាព្រីងនេះមួយយើងត្រូវក្រាលវាត្រង់វាអញ្ចឹងណាយើងបេះមកយើងរុនវាឲ្យធ្លាក់ផ្លែមកហ្នឹងតែផ្លែវាធ្លាក់លើដីគឺយើងញ៉ាំកើតដែរអញ្ចឹងយើងត្រូវការយកកណាត់កស៊ូឬក៏កម្មាឬក៏អីផ្សេងផ្សេងអញ្ចឹងដើម្បីត្រង់វាកុំឲ្យវាធ្លាក់ដល់ប៉ះដីអញ្ចឹងណាអញ្ចឹងចាំអត់កើតទេ ថងពីរថងអ្នកខ្លះ ហ្នឹងឥឡូវចាប់ដើមបេះរួនម្នាក់ម្នាក់សម្បាតដល់ហ៎មួយថងម្នាក់មួយថងម្នាក់តែព្រីងឆ្ងាញ់ណាផ្អែមល្អធំធំមែនតើប៉ុនចង់ប៉ុនមេជើងបាទដល់